ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីការ upgrade RAM បាទបន្ថែម RAM នៅលើម៉ាស៊ីន laptop Dell Latitude E5400 ហើយសម្រាប់ការ upgrade RAM នេះផងដែរបងប្អូនក៏ត្រូវដឹងនៅចំណុចសំខាន់របស់វាដែរដើម្បីបងប្អូនយកទៅ upgrade ខ្លួនឯងគឺត្រឹមត្រូវបាទអញ្ចឹងចំណុចសំខាន់ក្នុងការផ្លាស់ប្ដូរ RAM ហ្នឹងគឺទី1បងប្អូនត្រូវដឹងអំពី spec RAM របស់យើងហើយនឹង slot តើអាចបន្ថែមបានទៀតឬអត់អញ្ចឹងបងប្អូនអាចចូលទៅ Control Shift ហើយនឹងចុច Escape បន្ទាប់មកបងប្អូននឹងឃើញផ្ទាំងមួយនេះបាទនៅក្នុង Windows 10 បងប្អូនចុចកន្លែង More Detail បាទបន្តមកទៀតបងប្អូនចុចកន្លែង Performance បាទពេលនោះបងប្អូននឹងឃើញ spec ម៉ាស៊ីនរបស់យើងអ្វីដែលខ្ញុំចង់បង្ហាញគឺកន្លែង RAM បងប្អូនណាបាទ RAM របស់យើងមានទំហំ 8GB បាទនេះបងប្អូន 8GB ហើយយើងមកមើលកន្លែងនេះបងប្អូនណានៅក្រោមនេះបាទនេះគឺជា speed RAM ជាមួយនឹង slot ដែលយើងអាចប្រើបានអញ្ចឹងសម្រាប់ RAM មួយនេះគឺមាន speed 2400 MHz ហើយសម្រាប់ slot កន្លែងនេះមានន័យថាម៉ាស៊ីនរបស់យើងគឺប្រើ2 slot បងប្អូនណាអញ្ចឹងឥឡូវនេះយើងប្រើអស់មួយហើយអញ្ចឹងយើងនៅមួយ slot ទៀតអូខេអញ្ចឹងបន្ទាប់ពីបងប្អូនដឹងហើយបងប្អូនអាចចូលទៅឆែកមួយចំណុចទៀតគឺតាក់ទងទៅនឹងម៉ាស៊ីនយើងតើ support ទៅដល់ RAM ប្រហែល G ដែល maximum ធំបំផុតណាអញ្ចឹងបងប្អូនអាចចូលទៅ website បានបាទឧទាហរណ៍យើងចូលទៅជ្រុំតើមកសូមឆែក model laptop របស់បងប្អូនជាមុនសិនបងប្អូនណាយើងមានលេខសេរីរត់តែល្អបាទចំណុចនេះបើសិនជា laptop របស់បងប្អូន model ផ្សេងបងប្អូនអាចឆែកទៅតាម model របស់បងប្អូនណា small capacity បាទអញ្ចឹងវានឹងបង្ហាញ information មួយគ្រឿងនេះគឺអាច support រហូតដល់ 32G បាទហើយក្នុងមួយ slot យើងអាចដាក់បាន 16G ប៉ុន្តែបងប្អូនគិតថាវាដូចជាមិនទាន់ត្រូវបងប្អូនអាចចូលទៅឆែកជាមួយនឹង website Dell បាទយើងធ្វើម៉េចឲ្យត្រូវសេរី model របស់យើងបងប្អូនណាបន្តមកទៀតបងប្អូនអាចចូលឆែកកន្លែង specific របស់គេបាទគេដាក់កន្លែង memory នេះបងប្អូនចូលកន្លែង memory មកបាទបន្តមកយើងនឹងឃើញណាបាទតែទៅ feature ហើយជាមួយនឹង specification របស់គេបាទ RAM របស់យើងអាច upgrade បានប៉ុន្មាន G បងប្អូនណាហ្នឹងហើយហើយនេះគេប្រាប់យើងហើយបាទហើយ RAM របស់យើងដាក់បាន support 26 66 MHz ប៉ុន្តែដំណើរការគឺត្រឹមតែ24 MHz ទេបងប្អូនណាហើយជាមួយនឹង Intel ចំនួនទី8បាទ processor laptop របស់យើងបាទអញ្ចឹងដើម្បីកុំឲ្យវីដេអូយើងវែងពេកខ្ញុំសូមកាត់មកដល់ការដោះនឹងកម្លាំង RAM តែម្ដងបងប្អូនណាអញ្ចឹងសូមតាមដានសកម្មភាពទាំងអស់គ្នាបាទអញ្ចឹងបងប្អូនដូចតែបានឃើញមុននេះបន្តិចគឺយើងបានបង្ហាញបងប្អូនអំពី slot RAM ហើយយើងដកមកជាក់ស្ដែងគឺ slot RAM មាន2ហើយនៅសល់មួយដូចតែខ្ញុំបានបង្ហាញបងប្អូនបាទបន្តមកយើងក៏ធ្វើការឆែក RAM ម្ដងទៀតដើម្បីឲ្យប្រកាសថា RAM របស់យើងគឺត្រូវគ្នាហើយនឹងដាក់ទៅមិនមានបញ្ហា blue screen បាទអញ្ចឹងរួចរាល់យើងធ្វើការចាប់ខ្ចៅចូលវិញបងប្អូនណាបន្ទាប់ពីចាប់ខ្ចៅរួចរាល់គឺយើងធ្វើការបើកដំណើរការនឹងម៉ាស៊ីនរបស់យើងបាទឃើញថាដំណើរការត្រង់ចំណុចនេះប្រភេទ laptop Dell ជាច្រើនគឺមានសេងបង្ហាញប្រាប់យើងអំពីការផ្លាស់ប្ដូរ RAM អញ្ចឹងយើងគ្រាន់តែចុច continue ទៅវានឹងបន្តចេញនូវដំណើរការធម្មតាបាទនេះ RAM របស់យើងបងប្អូនណា memory របស់យើង 16GB គឺត្រឹមត្រូវហើយជាមួយនឹង slot RAM បាទ2 slot ហើយ speed 24 MHz បងប្អូនណាបាទអញ្ចឹងគឺរួចរាល់ហើយសម្រាប់នឹងការ upgrade RAM របស់យើងជាចុងក្រោយបើសិនជាមានចំណុចខ្វះខាតខ្ញុំបាទសូមខន្តីអភ័យទោសបាទអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនារហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា